ជាទីមេត្រីថ្ងៃនេះ SBM News សំលឹកយកជោគជតារិស័យសម្រាប់ថ្ងៃសៅរ៍9រោចខែបុស្សឆ្នាំថោះបច្ចស័កពុទ្ធសករាជ2567ដែលត្រូវនៅថ្ងៃទី3ខែកុម្ភៈឆ្នាំ2024ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវរាប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះមកជុំលោកអ្នកអាចនឹងជួបរឿងមូមងខ្លះៗប៉ុន្តែមិនថ្មីនោះទេព្រោះនៅចិត្តខ្លួនអ្នកនឹងមានមនុស្សល្អជួយដោះស្រាយសម្រាប់គ្រួសារនិងស្នេហាមានភាពចុះសម្រុងដោយសពបីដងឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះរិស័យល្អមកគួរលោកអ្នកអាចនឹងមានមនុស្សតាមជួយយកអាសាធ្វើការងារអ្វីក៏សម្រេចគ្រាន់តែតឹងតែងបន្តិចចំពោះអ្នករកស៊ីកកប់ខ្លាំងប៉ុន្តែត្រូវហត់នឿយបន្តិចហាមដើរឆ្ងាយពីផ្ទះនិងផឹកស៊ីដល់យប់ជ្រៅចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមនិងយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំខាលធាតុឈើពងយក្សស្រីលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកនឹងមានមនុស្សតាមជន់ពលិចតាមផ្សែងផ្ចាលដូច្នេះត្រូវតែប្រយ័ត្នប្រយែងគិតមកក្រោយឲ្យបានសັບច្រងជ្រោយមុននឹងជឿសម្ដីនរណាម្នាក់ចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងមានភាពរកំរកោឆ្លោះទាស់ទីងបើមិនចេះអត់អោនអាចឈានទៅដល់ផ្លូវបែកបាក់ឆ្នាំថោះធាតុឈើពងមនុស្សស្រីរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរិស័យត្រចោលោកអ្នកនឹងប្រឈមមុខជាមួយនឹងបញ្ហាជាច្រើននៅថ្ងៃនេះគូកប់បីចេះសមាធិនៅក្នុងចិត្តរំងាប់អារម្មណ៍មងសៅហើយគិតរឿងល្អល្អបើពុំដូច្នោះទេភាពតានតឹងនឹងកើតមានចាប់ការងារអ្វីក៏មិនកើតនឹងអាចត្រូវចវាយនេះស្ដីបន្ទោសហើយបើជាអ្នករកស៊ីអាចបាត់បង់ប្រាក់ចំណូលខាតដើមចុងទីផងចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងមានចំនួនរកម្មរកោបន្តិចបន្តួចឆ្នាំរោងធាតុមាសពងទេវរាប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតថ្ងៃនេះលោកអ្នកនឹងបានសម្រេចនូវក្តីប្រាថ្នារបស់លោកអ្នកដែលតែងតែគិតទុកមកជាយូរមកហើយភាពសប្បាយរីករាយនឹងកើតមាននៅក្នុងជីវិតទាំងការងារនិងការរកស៊ីជួបតែភាពជោគជ័យចម្រុងចម្រើនឯរឿងគ្រួសារនិងស្នេហាមានតែភាពត្រជាក់ត្រជុំឆ្នាំបសាញ់ធាតុភ្លើងពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំបសាញ់ថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតលោកអ្នកនឹងបានជួបអ្នកមានបុណ្យមកក្នុងជីវិតហើយតែងតែជួយលោកអ្នករាល់កិច្ចការលំបាកទាំងឡាយចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមត្រជាក់ត្រជុំដោយទឹកអង្គបំពង់ខ្ចីឆ្នាំមមីធាតុភ្លើងពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមីថ្ងៃនេះរិស័យធ្លាក់ចុះថ្ងៃនេះឧបសគ្គជាច្រើននឹងមកតោងទាមនៅក្នុងការងារប្រចាំថ្ងៃរបស់អ្នកធ្វើអ្វីក៏មិនសម្រេចមិនថាទាំងកន្លែងការងារនៅក្នុងក្រុមហ៊ុនឬស្ថាប័នសាធារណៈក៏ដូចជាមុខរបររកស៊ីផងដែរដែលឡែកសម្រាប់រឿងគ្រួសារនិងស្នេហាមិនមានភាពប្រកាំប្រកោសឬបញ្ហាណាមួយឡើយគ្រាន់តែមិនមានភាពរីករាយប៉ុណ្ណោះឆ្នាំមមែធាតុមាសពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមែថ្ងៃនេះរាសីឡើងខ្ពស់លោកអ្នកអាចបំពេញការងាររកស៊ីបានទៅដោយរលូននិងប្រកបដោយភាពរីករាយព្រោះនឹងទទួលបានកាដូឬរង្វាន់លើកទឹកចិត្តពីនរណាម្នាក់ចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមនិងយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំវកធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះរាសីល្អមកគួរមានរឿងលំបាកជាច្រើនដែលលាក់ទុកនៅក្នុងចិត្តក៏ប៉ុន្តែវានឹងអាចដោះស្រាយបានប្រសិនបើអ្នកទម្លាយចេញមកក្រៅព្រោះមនុស្សក្បែរខ្លួនអ្នកចាំជួយចាំគ្រប់គ្រងជានិច្ចហាមដើរឆ្ងាយផ្ទះត្រូវយកចិត្តទុកដាក់ជាមួយគ្រួសារនិងស្នេហាទើបមិនមានភាពរកំរកោសកើតឡើងឆ្នាំរកាធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរាសីធ្លាក់ចុះថ្ងៃនេះមានដំណំច្រើនសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរកាដើម្បីជៀសវាងពីគ្រោះថ្នាក់ធំហាមចេញក្រៅផ្ទះហាមសេពគ្រឿងស្រវឹងជ្រុលដល់ថ្នាក់បាត់បង់ទំនួលខុសត្រូវហាមបញ្ចេញមតិយោបល់ច្រើនទៅកាន់អ្នកដទៃចំពោះរឿងគ្រួសារនិងស្នេហានឹងមានភាពប្រកាំប្រកោតតិចតួចឆ្នាំចធាតុដីពងយក្សស្រីរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំចថ្ងៃនេះរាសីឡើងខ្ពស់លោកអ្នកនឹងទទួលបានលាភសក្ការៈច្រើនពីមនុស្សជុំវិញខ្លួននិងឱកាសថ្មីថ្មីល្អល្អជាច្រើនហើយប្រសិនបើជាអ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការអាចនឹងបានឡើងតំណែងហើយបើជាអ្នករកស៊ីក៏អាចនឹងមានលុយកាក់ហូរចូលដោយទឹកបាក់ទំនប់
Sâm ra bờ rừng cửu xa nâng xin hạ, miền tại phía bài mở hẻm, lúc lớn trở chạy trở chung đôi tật ở bờ rừng. Chị nam cơ, thiết tức vùng mở đường xây, ở lúc nè đại cao chị nam cơ thằng ngày đi ở đây xây lỡ bằng cua. Lúc nè ai bấm bánh cạch ca nghề rộng xí bàn bà góp đầy phía chốc cháy, ba chị nè rộng xí, nâng tư tốt bàn liệp xa gà rạ chân của xâm. Thôi đâm ná tới tì chật tì chẳng ngay, có chụp thái xâm năng lỡ. Trong bộ rừng cửu xa nâng xin hạ, mình miền ca rạ cam bà góp ở bài lời.